លើកហេតុផលសំខាន់4យ៉ាងដែលអាណាព្យាបាលគួរតែធ្វើមុននឹងដាក់កំហុសទៅលើក្មេងៗអូខេពីព្រោះមានមនុស្សជាច្រើនដែលពួកគាត់តែងតែស្ដីបន្ទោសកូនរបស់គាត់ថាកូនរបស់គាត់ធ្វើរឿងនេះមិនបានល្អរឿងនោះមិនបានល្អហេតុអ្វីបានជាកូនពួកគាត់មិនមានចំណុចពិសេសឬក៏ធ្វើបានល្អដូចកូនគេដទៃអូខេត្រង់ចំណុចនេះហើយតែខ្ញុំចង់យកមកពិភាក្សាចឹងហើយមកជាខ្ញុំលើកឡើងនៅហេតុផល4យ៉ាងដែលវាសំខាន់ហើយជាពិសេសសម្រាប់អ្នកដែលមានទូនាទីក្នុងការមើលទៅលើសិស្សានុសិស្សហេតុផលទី1ខ្ញុំសូមនិយាយថាក្មេងកើតមកគឺទទេស្អាតអូខេ A child born is empty ប្រើពាក្យថាក្មេងកើតមកគឺទទេស្អាតខ្ញុំសូមប្រាប់ពាក្យហ្នឹងមនុស្សកើតមកគឺមិនមានយកអ្វីមកជាមួយនោះទេអញ្ចឹងដូចតែយើងដឹងស្រាប់ហើយគឺកើតមកគឺទទេស្អាតសាសនាឬក៏ទ្រឹស្ដីក្នុងសាសនាណាមួយដូចជានៅក្នុងគម្ពីរមធុបណ្ឌិករបស់ព្រះពុទ្ធសាសនាក៏បានបង្ហាញថាចំណេះដឹងទាំងឡាយគឺកើតឡើងចេញពីបទពិសោធន៍និងតាមសញ្ញាអញ្ចឹងក៏បានសេចក្តីថាមនុស្សកើតមកគឺទទេស្អាតអានេះបើយើងធៀបទៅនឹងទ្រឹស្ដីមួយនៅក្នុងព្រះពុទ្ធសាសនារបស់ព្រះសម្មាសម្ពុទ្ធជាការពិតមានអ្នកប្រាជ្ញទស្សនវិជ្ជាជាច្រើនទៀតដែលបង្ហាញពីប្រភពនៃបញ្ហារបស់អ្នកអាចនិយាយដល់អ្នកប្រាជ្ញជាច្រើនទៀតដូចជាអ្នកប្រាជ្ញសូក្រាត Platon អូខេ Benjamin Franklin ស្វ័យសាររដ្ឋអាមេរិកក៏ដូចជាអ្នកប្រាជ្ញខុងជឺរបស់ប្រទេសចិនជាតិដើមអញ្ចឹងដំណើរនៃពួកគាត់ទាំងអស់នេះបានបន្សល់ទុកនៅទ្រឹស្ដីទស្សនវិជ្ជាជាច្រើនទាក់ទងទៅនឹងវិស័យអប់រំជាពិសេសទាក់ទងទៅនឹងការវិវត្តខួរក្បាលរបស់មនុស្សតែម្ដងតែនៅក្នុងពេលនេះខ្ញុំសូមនិយាយដល់ខ្លីថាចំណេះដឹងទាំងឡាយគឺកើតចេញពីបទពិសោធន៍លុះត្រាតែមនុស្សឆ្លងកាត់ការប្រស័យទាក់ទងតាមរយៈសញ្ញា perception ហ្នឹងគឺធ្វើឲ្យមនុស្សអាចមានប្រាជ្ញាអញ្ចឹងក្នុង perception យើងអាចនិយាយថាអាចតាមរយៈការមើលការអានការសរសេរការស្ដាប់ការនិយាយនិងការធ្វើសកម្មភាពផ្សេងៗដែលពួកគាត់បានបង្កើតទៅជាបទពិសោធន៍មួយសម្រាប់ពួកគាត់ហើយពួកគាត់យកបទពិសោធន៍ទាំងនោះคล้ายទៅជាមូលដ្ឋានគ្រឹះនៃការពិចារណាឬក៏ហៅថាคล้ายទៅជាចំណេះដឹងឧទាហរណ៍ក្មេងទើបកើតមកដល់ពេលដែលក្មេងនៅកំពុងតែរៀនដើរដួលក៏ប៉ុន្តែក្មេងនឹងនៅតែងើបដើរទៅហើយទៅវិញទៅមករហូតដល់ក្មេងនឹងអាចចេះដើរនេះក៏ចង់បានសេចក្តីថាបទពិសោធន៍ទាំងអស់នេះហើយដែលធ្វើឲ្យក្មេងអាចចេះដើរកូនរបស់លោកអ្នកសំខាន់បំផុតគឺកូនរបស់លោកអ្នកគឺទទួលបានចំណេះដឹងពីលោកអ្នកផ្ទាល់ដែលជាអាណាព្យាបាលតែម្ដងឬក៏អ្នកដែលនៅជុំវិញពួកគាត់តែម្ដងនេះគឺជាចំណុចមូលដ្ឋានគ្រឹះនៃការទទួលយកចំណេះដឹងរបស់ក្មេងៗអូខេអញ្ចឹងហើយអ្នកដែលបញ្ចូលទិន្នន័យដល់ក្មេងៗត្រូវគិតឲ្យច្បាស់ថាពួកគាត់បានធ្វើអ្វីខ្លះឬបង្រៀនអ្វីខ្លះដល់កូនរបស់ពួកគាត់អ្នកតែងតែស្ដីបន្ទោសកូនរបស់អ្នកថាមើលវាដឹងតែវាដើរទៅដួលតែប៉ុន្តែនៅតែខំទីយីអាកូននេះអូខេនេះគឺជាពាក្យមួយដែលពួកគាត់តែងនិយាយទៅកាន់កូនរបស់គាត់ឬនិយាយទៅកាន់អ្នកជិតខាងរបស់គាត់អំពីអត្តចរិតឬក៏ឥរិយាបថរបស់កូនរបស់គាត់មែនវាជាការពិតអូខេវាជាការពិតព្រោះអីក្មេងគឺចង់ដឹងចង់ឃើញចង់រៀនអ្វីថ្មីសម្រាប់ពួកគាត់ដើម្បីបានជាគំនិតពិចារណាបន្តទៅទៀតអញ្ចឹងយើងសួរសំណួរខ្លួនឯងថាតើក្មេងរៀនមកពីណាហើយរៀនចេញពីណាហើយអ្នកណាដែលនៅជុំវិញរបស់គាត់ហើយតើអ្នកដែលនៅជុំវិញគាត់នឹងបានបន្សល់ទុកឬបង្ហាញនៅមេរៀនអ្វីខ្លះសម្រាប់ក្មេងៗទាំងអស់ដែលនៅជុំវិញខ្លួនយើងត្រឡប់មកវិញត្រង់ចំណុចនេះហើយបានជាខ្ញុំនិយាយថាមុននឹងអ្នកបន្ទោសកូនរបស់អ្នកចូលកលេចមើលកូនរបស់អ្នកថាតើអ្នកបានធ្វើអ្វីខ្លះសម្រាប់កូនរបស់អ្នកពីព្រោះត្រូវចាំថាកូនរបស់លោកអ្នកគឺកើតមកពីទទេស្អាតនេះហេតុផលទី1